បាទសួស្តីខ្ញុំបាទឈ្មោះលោកគ្រូមួនសុភ័ក្រជាគ្រូបង្រៀនភាសាខ្មែរថ្នាក់ទី7នៅសាលាជំនាន់ថ្មីនៃវិទ្យាល័យប្រៃតាបសួស្តីបងប្អូនថ្នាក់ទី7ទាំងអស់គ្នាសុខសប្បាយជាទេបាទលោកគ្រូសង្ឃឹមថាបងប្អូនសុខសប្បាយជាទេបាទថ្ងៃនេះបងប្អូននឹងរៀនមេរៀនថ្មីអំពីសំណេរអត្ថបទព័ត៌មានបរិញ្ញាអំពីព្រឹត្តិការណ៍បានមុនបងប្អូនសិក្សាមេរៀនថ្មីលោកគ្រូរំលឹកមេរៀនចាស់ដល់បងប្អូនបន្តិចសិនតើកាលពីថ្ងៃមុនបងប្អូនបានរៀនមេរៀនអ្វីបាទរៀនអំពីការស្ដាប់រឿងត្រូវ1តើការដើមឡើយតើស្រូវមានកំណើតមកពីណាការដើមឡើយស្រូវដុះគ្រប់ទីកន្លែងសំណួរទី2ហេតុអ្វីបានជាស្រូវមិនហោះចូលជង្រុកដូចមុនទៀតចម្លើយព្រោះស្រូវចង់ឲ្យមនុស្សបញ្ចេញកម្លាំងពលកម្មប្រកបការងារដោយសេចក្តីស្រឡាញ់ឲ្យតម្លៃចំពោះការងារនោះទើបទទួលបានផលល្អប្រសើរលោកគ្រូរំលឹកមេរៀនចាស់បងប្អូនត្រឹមពីសំណួរនេះអញ្ចឹងបងប្អូននៅឆ្លើយនៅសំណួរខាងក្រោមដែលលោកគ្រូសួរតាក់ទងនឹងមេរៀនថ្មីទី1តើបងប្អូនធ្លាប់ឃើញគ្រោះថ្នាក់ចរាចរណ៍ឬទេបាទពាក្យគ្រោះថ្នាក់ចរាចរណ៍គឺជាព្រឹត្តិការណ៍បាទទី2តើព្រឹត្តិការណ៍ឬហេតុការណ៍គឺជាអ្វីបាទព្រឹត្តិការណ៍ឬក៏ហេតុការណ៍គឺជាដំណើររឿងដំណើរដើមចមដំណើរដើមតទី3តើព្រឹត្តិការណ៍ឬហេតុការណ៍ណាខ្លះដែលបងបានធ្លាប់ជួបប្រទះនៅពេលកន្លងមកឧទាហរណ៍ហេតុការណ៍លំទឹកខ្យល់កោគុំជួបបាយធ្វើដំណើរកង់ម៉ូតូឡានខ្សែភ្លើងឆក់កាក់បាក់បាក់រលំរគាឬក៏ដើមឈើហេតុការណ៍ចោលលួចចោលប្លន់ចោលឆក់ឬក៏ការប្រើវើងសាឬក៏ហេតុការណ៍ផ្សេងផ្សេងទៀតអញ្ចឹងថ្ងៃនេះបងប្អូននឹងរៀនមេរៀនថ្មីបាទសំដីអត្ថបទព័ត៌មានព័ត៌មានអំពីប្រតិកម្មស្ថិតនៅក្នុងមេរៀនទី2ការជួយគ្នាទៅវិញទៅមកតបងមើលអត្ថបទសំណេរមើលចំណងជើងអត្ថបទព័ត៌មានព័ត៌មានអំពីប្រតិកម្មអញ្ចឹងមានន័យថាអត្ថបទឬក៏សំណេរហ្នឹងគឺសរសេររៀបរាប់អំពីប្រតិកម្មណាមួយដែលបានជួបប្រទះបាទអញ្ចឹងបងបើកសៀវភៅពុំនៅទំព័រទី40ក្រៅពី48នៅក្នុងមេរៀននេះមានវត្ថុបំណងដូចខាងក្រោមក្រោយពីបងប្អូនសិក្សាមេរៀននេះចប់បាទបងប្អូននឹងស្គាល់អំពីសំណេរអត្ថបទព័ត៌មានព័ត៌មានវិប្រតិការតាមវិជ្ជាសិក្សាអត្ថបទគំរូឬក៏សំណេរគំរូបាទប្រាប់នឹងសរសេរសំណេរអត្ថបទព័ត៌មានព័ត៌មានប្រតិការបានត្រឹមត្រូវបាទចូលចិត្តសរសេរសំណេរអត្ថបទព័ត៌មានព័ត៌មានព្រឹត្តិការណ៍ផ្សេងផ្សេងបាទបងប្អូននឹងសិក្សាអំពីសំណេរឬក៏អត្ថបទព័ត៌មានបាទព័ត៌មានហេតុការណ៍6បាទអញ្ចឹងមុននឹងបងប្អូនសិក្សាអំពីសំណេរនេះបងប្អូនដឹងអំពីសំណួរមួយចំនួនដែលត្រូវឆ្លើយខាងក្រោមសំណួរទី1អត្ថបទនេះបង្ហាញពីហេតុការណ៍អ្វីទី2តើក្នុងសំណេរនេះមានសព្វនាមបុរិស័កអ្វីដែលគួរកត់សម្គាល់ជាងគេអញ្ចឹងលោកគ្រូបង្ហាញគួរប្រាប់អូនដែរសព្វនាមបុរិស័កដូចនេះដែរសព្វនាមបុរិស័កបាទសព្វនាមបុរិស័កគឺជាសព្វនាមដែលប្រើជំនួសឲ្យនាមឈ្មោះមនុស្សសត្វវត្ថុទីកន្លែងដែលគេប្រើនៅខាងដើមប្រយោគដើមឃ្លាដើមរបស់នៅក្នុងអត្ថបទខាងដើមបាទដើម្បីឲ្យការសរសេររបស់គេឲ្យមានការអានរបស់គេកុំឲ្យមានភាពសំញាំច្រំដាដដែលដដែលចំពោះការប្រើសព្វនាមនេះបាទសព្វនាមគឺមានដូចជាខ្ញុំគាត់បាទនាងវាបាទពួកយើងពួកគេចឹងបានប្រើសព្វនាមទី3
ตาเกไอปดูสัพเนียบริษัทขังเดินนี้บานดึกตีปัสสนบาปดูบ้านตาประสัพเนียบริษัทไว้มกจุ่มตีบุญตาหัดการนุบานบังฮันปีกาจุยขณียังหนักละอาจารย์ปูนปูนศึกษาปีสิงเลอัตบอดปวดนิยประดิกาปูนอ่านถึงออกเนื้อตามลูกรู้เนวิเลียประมาณเจียมองมวยกันละโรเซลขยมบานจูบนักประดิกาดอกกูเอาเจาะสลอดมวยอากีเพย์มวยบานกะลาแต่หมดน้องเนยกูยมตระเพลิงชอบเช็ดจางสันทูสันเทยกูเอาเจาะคลานกาเพลิงปางลาเลืออากีเลืออากาศตามกำลังชอบบอกเนี่ยภูมิบานช่วยผลลดเลื้องตามระดับเพียบเรียงคล้วนคละตะดงตะคละลางตะเลือกเตะเนื้อกบายนุ่มดำใบเจาะตะปีจำง่ายคละหาวรถยนต์ผลลดอากีไฟมันอยู่ผลมันรถยนต์ผลลดอากีไฟกบานหมดดอกหายเงี้ยงี้เยื้องกบานบานตะผลลดเลื้องได้กำปองใช้ปิงตำพังนุ่มตีบมพอดเพลิงกรลุดเนี่ยอุ้มขยมนังกลัวซาเรากลัวบานทลายยมนกคุณจมปัวเงี้ยเงี้ยยืนดอยซาการวบรวมซาเมื่อกี้ช่วยยกอาซาเติมกลัวอาสอนุตรายซาบโซนเติมวิ่งปัตตาขยมเมียนอารมณ์สอบสไดนะจมปัวอุปปัตเวหายขังเลยนี่กูวิ่งมันตรมทัวเอาอยู่เนี่ยตรอบสมบัติเอาตีตายแทนเตียงบรรดาเอาบัดบองอายุชีวิตมนุษย์ซับแทนเตียงพองบาปองกลายปีศักดิ์สาปีสมัยอัตบอดปอดเมียนในรูปช้างปองโอนในช้างสมนุกังกล่าวบัดนัวตีมวยถ้าอัตบอดนี้บังฮานชายกาวัยฉลาดกล่าวกรุ๊งอัตบอดนี้บังฮานชายกาครูธนดาวิสาอากิภัยสนุติปีท้าขนมสมัยนี้มีสรรพเนียมบริษัทเอาไว้ได้กูก็สังกัวจริงเกะบ่าคือบ่าสรรพเนียมบริษัทได้กูก็สังกัวขนมสมัยจริงเกะกูเปียถ่ายยืมนะแล้วกูนั่งมองหายตีใบตาเกะไอโปรสรรพเนียมบริษัทในบ้านดุติประสันบ่าโปรบ้านตาปราสรรพเนียมบริษัทเอาไว้มองจมูกบ่าเกะไอปลาเกะไอโปรสรรพเนียมบริษัทบ้านคือดูปีเงี้ยเงี้ยยืงตัวชี้เงี้ยเงี้ยปุ่ยยืงแบบปุ่ยเกี่ยมาสมโตเงี้ยเงี้ยปุ่ยเกี่ยที่บุญถ้าให้การนุบานของฮานปีกาช่วยขณียานาคลาบานจังให้การนุคือบานของฮานปีกาช่วยยกอาสาขณีตัวบุญจมูกน้องเกรียมเงี้ยอาสอนตกลงบานเนี่ยนี่บานดุปกติในขนมสมัยอัตบอดนั้นเกิดเสียบานเนี่ยภูมิคลาสนั้นคือบานตึงดวงตับเนี่ยคลาสบานตึงลายตึงดอกเจี๊ยบนรถเพลิงเนี่ยคลาสหาลานบนรถอภิภัยบานนั้นคือการบังหารที่การช่วยคณิตวิทยาจังยึดปนลูกรู้ว่าโบตึงอัตบอดสมัยปอดเมียนคางดังมันได้ดำใบบังหารปนอมปีអំពីការប្រើសព្វនាមបរិស័ទមិញនេះបាទនេះលោកគ្រូបដងពីភ្នាក់ងារយើងបាទពីព្រោះភ្នាក់ងារយើងហាក់ដូចជាសំច្រមដែរពួកឃើញនេះចំពោះភ្នាក់ងារយើងដែរអញ្ចឹងលោកគ្រូបដងពីភ្នាក់ងារយើងទៅជាពួកគេវិញណាដើម្បីកុំឲ្យវាច្រមដែរស្ដាប់ទៅដូចជាពីរោះដូចជាមិនឲ្យច្រមដែរតដែរដែរអរការសរសេររបស់យើងនឹងគឺមានអើគួរឲ្យចង់ស្ដាប់បាទអញ្ចឹងបើលោកគ្រូបដូរពីអ្នកងារយើងទៅជាពួកគេវិញគឺទូអានរបស់នេះណាມັນយូរប៉ុន្មានរថយន្តពន្លត់ដាក់គីភ័យក៏បានមកដល់ហើយអ្នកងារពួកគេបាទឬក៏ពួកគេក៏បានបាញ់ពន្លត់ភ្លើងដែលកំពុងឆេះពេញទំហំនោះបានអញ្ចឹងបើបងប្អូនបដូរបានការស្ដាប់របស់យើងគឺវាមិនច្រមតែនៅសព្វនិបោសកន្លែងនេះបងប្អូនអាចដូរបានក៏ដូរដែរបាទអញ្ចឹងបងប្អូនមើលសំណ័យអត្ថបទព័ត៌មាន
អំពីអគ្គិភ័យនេះតើគេបង្ហាញពីអ្វីនៅក្នុងសំណេរនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទនៅពេលវេលាប្រមាណជាម៉ោង1កន្លះរសៀលខ្ញុំបានជួបនឹងព្រឹត្តិការណ៍រពួរឲ្យទឹកស្លុតមួយបាទរបស់ខាងលើនេះបាទបង្ហាញអំពីអ្វីឆ្លើយប្រាប់លោកគ្រូបាទបង្ហាញអំពីឬក៏ប្រាប់អំពីពេលវេលាបាទម៉ោងបាទរបស់មន្តមអគ្គិសនីមួយអគ្គិភ័យមួយបានកើតឡើងអញ្ចឹងបង្ហាញអំពីចំណងជើងចំណងជើងហេតុការណ៍សំឡេងអត្តបទព័ត៌មាននឹងផ្ទះមួយខ្នងនៅភូមិខ្ញុំត្រូវភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅគួរឲ្យខ្លាចបាទរបស់បន្ទាប់ទៀតនេះគឺប្រាប់អំពីទីកន្លែងបាទភូមិខ្ញុំបាទរបស់បន្ទាប់គឺការភ្លើងប៉ើងឡើងទៅលើអាកាសតាមកម្លាំងខ្យល់បក់អ្នកភូមិបានជួយពន្លត់ភ្លើងតាមលទ្ធភាពរៀងខ្លួនបាទខ្លះឡើងខ្លះទៅដងទៅខ្លះឡើងទៅលើផ្ទះក្បែរនោះដើម្បីចាក់ទឹកជុំពីចំណាយខ្លះហៅរថយន្តពន្លត់អគ្គិភ័យមិនយូរប៉ុន្មានរថយន្តអគ្គិភ័យក៏បានមកដល់ហើយអ្នកងារយើងក៏បានបាញ់ទឹកពន្លត់ភ្លើងដែលកំពុងឆេះពេញទំហឹងនោះបាទពីចំណុចការភ្លើងមកដល់ត្រង់ទំពេញទំហឹងនេះគឺជាសកម្មភាពលំបាត់ឬក៏ភាពស្មុគស្មាញនៃរឿងណាបងឃើញមានន័យថាសកម្មភាពឬក៏ចំណាយទូទៅដែលចូលរួមនៅក្នុងព្រឹត្តិការណ៍ហ្នឹងនៅក្នុងអត្តបទសំឡេងឬក៏អត្តបទព័ត៌មាននេះគឺมันបានបង្ហាញអំពីមូលហេតុនៃអគ្គិភ័យនេះទេបើអត់មានទេបងប្អូនមិនបាច់សរសេរទេបើមានបងប្អូនអាចបង្ហាញអំពីមូលហេតុនៃសំឡេងអត្តតបព័ត៌មាននេះបាទរបស់បន្ទាប់គឺទីបំផុតភ្លើងក៏រលត់អ្នកភូមិខ្ញុំនិងគ្រួសាររងគ្រោះបានថ្លែងអំណរគុណចំពោះអ្នកងារយើងបាទនៅក្នុងរបស់បញ្ចប់នេះនិយាយអំពីលទ្ធផលបាទទីបញ្ចប់លទ្ធផលបាទនៃព្រឹត្តិការណ៍ឬក៏សំឡេងនឹងបាទខាងក្រោមនេះផ្នែកខាងក្រោមនេះដោយសារការរួមរំសាមគ្គីជួយយកអាសាទៅគ្រូអសន្ននោះត្រូវសាបសូន្យទៅវិញប៉ុន្តែខ្ញុំមានអារម្មណ៍សោកស្ដាយចំពោះឧបតិវហេតុខាងលើនេះព្រោះវាមិនត្រឹមតែធ្វើឲ្យវិនាសទ្រព្យសម្បត្តិប៉ុណ្ណោះទេតែថែមបណ្ដាលឲ្យបាត់បង់អាយុជីវិតមនុស្សសត្វថែមទៀតផងបាទខាងក្រោមហើយក្រោមនោះគឺនិយាយអំពីការសន្និដ្ឋានឬក៏បុកសរុបចំពោះសំឡេងព្រឹត្តិការណ៍ឬក៏អត្ថបទព័ត៌មានហ្នឹងហេតុការណ៍បាទអញ្ចឹងខាងក្រោមនេះសរសេរអំពីចំណាប់អារម្មណ៍ផ្ទាល់ខ្លួនរបស់បងប្អូនដែលបានជួបធ្លាប់ជួបប្រទះចំណាប់អារម្មណ៍គឺនៅពេលដែលហេតុការណ៍ហ្នឹងហេតុការណ៍ដែលមានអាសន្នហេតុការណ៍ដែលគួរថ្នាក់គឺបង្ហាញពីអារម្មណ៍ក្រៀមក្រំសោកស្ដាយបាទអនន្តអសោបើជាព្រឹត្តិការដែលសប្បាយរីករាយយើងសរសេរអារម្មណ៍រីករាយសប្បាយទៅតាមព្រឹត្តិការដែលបងបានជួបប្រទះនឹងបាទអញ្ចឹងបងប្អូននឹងដឹងអំពីលំដាប់នៃការសរសេរសំឡេងបន្ថែមទៀតបាទលំដាប់នៃការសរសេរអត្ថបទព័ត៌មានអំពីព្រឹត្តិការណ៍ហ្នឹងបាទដូចបងបានដឹងបែបអញ្ចឹងទី1គឺបង្ហាញពេលវេលាបន្ទាប់មកចំណងជើងបន្ទាប់មកទៀតគឺទីកន្លែងហើយទី2អំពីមូលហេតុបាទដូចអត្ថបទសំឡេងព័ត៌មានព្រឹត្តិការណ៍គីភ័យវិញគឺមិនបានប្រាប់ពីមូលហេតុទេបើព្រឹត្តិការណ៍ឬក៏ហេតុការណ៍ដែលមានមូលហេតុបងអាចសរសេរដាក់នៅក្នុងសំឡេងរបស់បងប្អូនមកទី3បាទសកម្មភាពលំអិតឬក៏ភាពសំញាំនៃរឿងបាទឬក៏ចំណាយតូចតូចដែលតាក់ទងនៅក្នុងរឿងឬហេតុការណ៍នោះបាទទី4បាទសរសេរអំពីលទ្ធផលនិងចំណាប់អារម្មណ៍ផ្ទាល់ខ្លួនបាទលទ្ធផលបាទលទ្ធផលហើយបងប្អូនធ្វើសេចក្តីសន្និដ្ឋានសរុបនិងចំណាប់អារម្មណ៍របស់បងប្អូនផ្ទាល់ខ្លួនបាទអញ្ចឹងក្រោយពីបងប្អូនបានដឹងអំពី
lực lượng hỏi được luôn nâng viên lực hạt cái cáp tế hỏi vô ôn ăn vô ăn cho xây xung này và cái cáp tế nâng bằng đầm nhà cho ôn cho xây xung này bỏ đầm miễn bỏ đầm đi hai ca nào mũi để bàn chu bỏ tế nếp bê còn lộn vào và cụ tế hó và hai ca lộn tập cho cơ cụ thân là trả cho ขบเชียวบาจูรนาโดยจีกองมโตลาอันสายเพียงชอบบาหลงทางเชื่อเพียหรือก็มันมีในขนมจำนวนเหตุการณ์นี้ปนอาจมีจำนวนหรือก็ปฏิกาเหตุการณ์นะได้ปนมาจุดแต่นั้นปนอาจเลือกจำนวนตัวใส่บานจังอากาศนี้ปนปนพยายามเอาลูกดูเว้นตามจากเทเลกราฟบากำหนดตรมเมาหมุยบาทั้งไงนี้ลูกรู้ชุบยกหายจังปนตัวใส่เอาบานลูกหลานตอนเปรย์ไปเรียนจังการบังเรียนระบบลูกรู้ชอบใจคนไหนบ้างจังคุณพ่อลูกครูบอกคนจังปวดกายจังกระตุกดักสร้างระบบพ่อพ่อแต่งออกนี่หายคอมพลีทใส่เมรียนทั่วกิจกรรมเตะบ้างทั่วเตะน้ำพัดตามกูโกโฟบ้างส่งออกคนส่งจุ่มเรียบเรียง